ទស្សនិកជនព័ត៌មានជាបន្តទៀតនេះគឺតកតងទៅនឹងក្រុមអ្នកជំនាញផ្នែកវិនិយោគវិស័យអចលនទ្រព្យគឺបានឲ្យដឹងផងដែរថានាពេលនេះគឺវិស័យអចលនទ្រព្យផ្នែកគម្រោងដីឡូផ្ទះល្វែងខុនដូនិងវីឡាកំពុងតែមានការរីកដុះដាលដូចជាផ្សិតអញ្ចឹងដោយអាចនិយាយបានថាផ្នែកអចលនទ្រព្យកំពុងតែមានការរីកចម្រើនគួរឲ្យកត់សម្គាល់លោកឡែមឌឿនដាលឹមអគ្គនាយកក្រុមហ៊ុន Ed Solution Real Estate បានមានប្រសាសន៍ឲ្យដឹងក្នុងសន្និបាតបូកសរុបលទ្ធផលប្រចាំឆ្នាំ2018និងលើកទិសដៅផែនការយុទ្ធសាស្ត្រឆ្នាំ2019កាលពីដើមសប្តាហ៍នេះថាទម្រាំជោគជ័យដូចថ្ងៃនេះមិនមែនជារឿងងាយស្រួលទេសម្រាប់ក្រុមហ៊ុនហើយបើគិតពីវិស័យអចលនទ្រព្យផ្នែកវិស័យដីឡូវិស័យសំណង់ផ្ទះល្វែងផ្សេងៗគឺកំពុងតែរីកចម្រើនដោយផ្សិតអញ្ចឹងលោកបានបន្តទៀតថាក្រុមហ៊ុនក៏ខិតខំធ្វើយ៉ាងណាស្វែងរកគម្រោងថ្មីមានគុណភាពទីតាំងល្អផ្ដល់ភាពងាយស្រួលចំណេញច្រើននិងឆាប់រហ័សដល់អតិថិជនដែលលោកបានបន្តទៀតថាបើទោះបីជាឆ្នាំកន្លងមកនេះក្រុមហ៊ុនជោគជ័យប៉ុន្តែឆ្នាំ2019យើងក៏នឹងមានការងារជាច្រើនគម្រោងជាច្រើនទៀតសម្រាប់អតិថិជនទូយ៉ាងថ្មីៗនេះយើងទើបតែសម្ពោធនៅគម្រោងថ្មីនៅផ្លូវជាតិលេខ3និងមានគម្រោងជាច្រើនទៀតផងដែរដោយឡែកលោកអង្គាជេងខេងប្រធានក្រុមប្រឹក្សាភិបាលសមាជិកអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ CPL ក៏បានមានប្រសាសន៍ថាក្នុងការវិវត្តវិស័យអចលនវត្ថុកម្ពុជារយៈពេលជាច្រើនឆ្នាំកន្លងមកនេះពោលគឺចាប់តាំងពីពាក់កណ្ដាលឆ្នាំ2018មកវិស័យនេះគឺនៅតែល្អហើយមានអ្នកវិនិយោគិនក្រៅប្រទេសជាច្រើនបានមកវិនិយោគហើយមានអ្នកវិនិយោគិនក្រៅប្រទេសជាច្រើនបន្តមកបណ្ដាក់ទុនវិនិយោគនៅក្នុងវិស័យអចលនទ្រព្យនៅកម្ពុជាលោកបានបន្តទៀតថាការចាប់យកអាជីពជាអ្នកជំនាញនិងភ្នាក់ងារអចលនវត្ថុគឺត្រូវនឹងការអភិវឌ្ឍប្រទេសកម្ពុជាផងក៏ប៉ុន្តែការចាប់យកអាជីវកម្មនេះក៏ត្រូវតែមានទឹកចិត្តស្រឡាញ់និងចង់ធ្វើដែរបើសិនជាយើងគ្រាន់តែធ្វើវាដោយឃើញគេគ្រប់គ្នាធ្វើវាដោយបានជោគជ័យនោះវានឹងកម្រឲ្យយើងបានជោគជ័យដូចគេណា